slash pesari ba ba lech 9 seri tai mo lech 13 peri muni batra lech 16 sok mansut lech 17 oc tutu michael lech 22 man kamri chia nea cham ti lech 33 sen mai sien ba ឯលេខ34សាណាដូណាលេខ30ជាខ្សែការពារតាំងពិសីលេខ39ឈុំពិសានិងលេខ99គឺអូគេរេគេធីម៉ូធីឈីមេរីបាទគ្រូបង្កងក្រុមរបស់ក្លឹបបាល់ទាត់ខេត្តកំពង់ចាមលេខ6លីអាណាវីបាទបាននិយាយពីការប្រកួតនៅសប្តាហ៍ទី1នៃក្របខ័ណ្ឌបាល់ទាត់ Medfold Cambodian League 2ផ្លូវស៊ីម៉ាក់បាទតឲ្យលេង Tiger ឲ្យដល់ការមុនលេងនៅអាស៊ីអឺរ៉ុប United យកបានមួយពិន្ទុឲ្យក្រសួងការពារជាតិបាទសម្រាប់លទ្ធផលម្សិលមិញមានចំនួន3គូដែរបាទអឺវិសាអីយ៉ាតំបញ្ចុះពីចំណាយចូលយូដៃអូកាបាទាត់បាល់បញ្ចូលទីឲ្យអង្គរ Tiger នាំមុខ0-1ទៅលើម្ចាស់ផ្ទះបាទក្លឹបបាល់ទាត់ខេត្តកំពង់ចាមបាទតើតែបានប្រមាណនាទីទេបាទនាទីទី2បាទគឺឲ្យសេរីតៃម៉ូប៉ុន្តែរៀបរៀងដោយខាងអង្គរ Tiger តែទីអឺបាទជូអ៊ីហើយក៏ទាត់ផ្ដាច់ពីអានាវីបាទនេះជារដូវកាលដំបូងហើយសម្រាប់ក្លឹបបាល់ទាត់ខេត្តកំពង់ចាមដែលបានចូលរួមប្រកួតនៅក្របខ័ណ្ឌកំពូលបាទគ្រប់គ្រងបាល់សាជាថ្មីពីអង្គរ Tiger ហ្វាំង1ហ្វាំង2មានធំមែនតើកាត់ចូលទៅកណ្ដាលហើយបញ្ចេញចូលបាទទាត់ផ្ដាច់ដល់ដោយខ្សែវិយុទ្ធអាសន្នទីនអលិចស៊ីស្ដីមាន2-0ហើយបាទនៅនាទីទី15បាទ10ស្មើគ្នាហើយសារតែស្រីតៃម៉ូមានបញ្ហារបួសនៅក្រៅហើយធីម៉ូធីក៏របួសនៅខាងក្រៅកាត់ចូលទៅកដាលហើយក៏មកជើងស្ដាំទីឡងទៅដែរជើងឡំភិរ៉ាត់នាទីទី27 3គ្រាប់ទៅហើយបាទឡុងភិរ៉ាត់គាត់ដាច់បាន3គ្រាប់សម្រាប់អង្គរ Tiger បងខ្ញុំលេងដោលឿឯងមកអែបខាងដោហ្មងទៅទីជាងហើយក្រុមអង្គរ Tiger នាំមុខ 3-0 បាទចូលអីតបមានយ៉ាងណាបាល់ចេញខាងក្រៅបាទជាប់នៅខាងកំពង់ចាមបាទទៅហើយកន្លែងនេះយូដៃសេរីបានមកជួយសាជូបាទសេរីបានស្រេចបាទ4-0ហើយបាទ10នាទីក្រោយមកខែមកក្រោបទៀតពីរគ្រាប់ហើយបាទយូដៃពីរគ្រាប់ម្នាក់ឯងនៅក្នុងការប្រកួតនេះមានក្លាកល្អល្អបាទហើយអាចប្រដោះបដាលធនធានបានច្រើនដែរបាទកន្លែងនេះមួយទៀតតបដាច់ទៅបាទដួលខាងពិសីអត់តបបានតិចតិចដែរបាទតែចុងក្រោយគឺយូដៃជាអ្នកចាត់ចែងបាល់ហ្វ្រីគីកយូដៃអូហ្គាវ៉ាកន្លែងនេះទៅយូដៃចូល
កសម្រាប់យូដៃអូកាបាបាទគ្រាប់ទី5នៅក្នុងការប្រកួតនេះនៅនាទី41យូដៃអូកាបា3គ្រាប់ម្នាក់ឯងហើយពីប្រធានក្រុមលីអានាវីដល់តើជាប់អ្នកចាំទីត្រៀមផ្លាស់ប្ដូរម្នាក់បាទលេខ6ដល់ហើយជួយអ៊ីក្រៃនេះសុភាជេគ្រាប់ទី6សម្រាប់អង្គរ Tiger ជាការបញ្ជូនដល់ជួយអ៊ីឈីរ៉ូសុភាមាននាទី24បាទនៅនាទី65ក្នុងការប្រកួតនេះបាទតាំងសុភ័ក្រតែទៅទៅដោចូលបាទ6ហើយប្រហែលនឹងតាមណាបាទសម្រាប់បងប្អូនខ្លះគាត់ថាអាចនឹងដល់7ទៅពីទីមួយទីទីមួយទីហើយនេះចូលប្រាំទីគ្រាប់សម្រាប់អង្គរ Tiger ទីខាងគ្រាប់ទីដៅកីឡាករភេទថ្ងៃ9បាទផ្លត់ស្មៀតបាញ់មិនពីខាងកំពង់ចាមផុតធីម៉ូធីនៅនាទីទីលើកទៅហើយក៏តេតមកផ្ទះដោយចាំទីបាទកំពង់ចាមគាត់ជួយបានច្រើនណាស់ដែរប៉ុន្តែធ្វើម៉េចប៉ះជាមួយនឹងក្រុមខ្លាំងបាទអាយ៉ា75នាទីហើយនៅបាទីនៅតែ0ទល់0រវាងយុវជនបាទីនិងភ្នំពេញក្រោនបាទល្អមែនតើសម្រាប់បាទីអាចទប់ទល់ជាមួយនឹងភ្នំពេញក្រោនកន្លែងនេះមើលក្បាលទៀតចូល8ហើយសម្រាប់អង្គរ Tiger ទីមធីនេះហើយ73មកឈ្នះយ៉ាងសម្បើមតែម្ដងមកទៅទៀតកន្លែងនេះបាទកប់មួយបន្តិចប៉ុន្តែគាត់ចេញពីខ្សែការពាររបស់ក្រុមចាមបាទតែបាទទៅហើយបើវារត់ពីងាយចូលអើតបពីងាយច្រើនគ្រាប់ដែរហើយបើភារិតពំពួនបើសុភារិតដែរនៅទី76សិមអកំពុងចាំថ្ងៃនេះគឺធ្វើការធ្ងន់ហើយប៉ះជាមួយនឹងក្រុមខ្លាំងផងបាទអ្នកមើលវាមកលឿនអ្នកមកទៅទៀតពីសវណ្ណខេមរិនកាត់ចូលទៅប៉ុន្តែអ្នកចាំទីកំពុងចាំជួយបានកន្លែងនេះបាទសិមៃទៅបាល់ជ្រុងក៏តែទៅកន្លែងនេះទៀតជួយបានទៀត3 4បាល់ទៅហើយបាទអង្គរ Tiger លើកទៅកន្លែងនេះតែ1បាល់ចូល10គ្រាប់ពីតាំងពិសីបាទបុកចោបុកឡើងរហូតដល់ធ្លុះតែម្ដងបាទតាំងពិសីនៅនាទី86បាទតម្លាក់បន្តិចទៅភារិតចុចមកធីម៉ូធីបាទគាត់បំបុកធីម៉ូធីបាទតម្លាក់បន្តិចហើយក៏ព្យាយាមតែនៅកន្លែងនេះទៀតបាទទៅភារិតដល់ឱកាសដែរអនសិហាតែតម្លាក់សឹងណិតចិនតិចតាំងសុភ័ក្រ
តម្លាក់ចំមកវ៉ាន់ធូ1 2ពីសវណ្ណខេមរិនជុលបាទកីឡាករលេខ11ទាត់គ្រប់ទី11សម្រាប់អង្គរ Tiger ពេជ្រសវណ្ណខេមរិនអង្គរ Tiger FC បានសុខសាន្តទៅទីដោយកីឡាករជាផ្នែក1ពេជ្រសវណ្ណកាមរិនទៅទី2បាទនៅទី90តែម្ដងណាទៅហើយកន្លែងនេះបាទមកគ្រាន់ទៀតទេហើយក៏កន្លែងនេះតាំងសភារកការត្រាំឲ្យធនសីហាបាទធនសីហាតតទៅខ្ពស់ខ្ពស់រហូតបាទអង្គការប្រកួតនេះ